និយាយទៅមកយ៉ាងនេះសំលុយទ្រាំតែបាននេះទៅញ៉ាំ buffet ម្ដងនេះហើយ buffet នៅហ្នឹងគឺនៅម្ដុំបឹងកេងកងយើងទេហើយជាពិសេសទៅទៀតហ្នឹងគឺ buffet បែបកូរ៉េវាប្លែកមកសម្រាប់ខ្ញុំខ្ញុំខានញ៉ាំ buffet បែបកូរ៉េហ្នឹងយូរយូរហើយអញ្ចឹងណាហើយកន្លែងទីតាំងរបស់គាត់ហ្នឹងនៅបឹងកេងកងនៅក្រោយផ្សារបឹងកេងកងដូចជាពីរផ្លូវហើយឈ្មោះដូចជា buffet ហ៊ុនមីនជុងកាំ បាទអានតិចបងប្អូនប៉ុន្តែរសជាតិអែមហ្មងខ្ញុំញ៉ាំរួចរាល់ហើយគឺនិយាយទៅមានគ្រប់រសជាតិជូរប្រៃផ្អែមមិនមកឆ្ងាញ់ហ្មងដូចបងប្អូនឃើញហើយបន្លែគេអីមើលទៅស្រស់អំប្រងញ៉ាំទៅវាដោយសុវត្ថិភាពអញ្ចឹងដូចមើលសាច់មើលអីទំនងបងប្អូនហើយម្នាក់ទៅ12ដុល្លារទេបងប្អូនតម្លៃសមរម្យមែនតើហើយទឹកជ្រលក់គេគេឲ្យ3 4រសជាតិញ៉ាំឆ្ងាញ់ហ្មងជាពិសេសខ្ញុំចូលចិត្តអាមន់គេហ្នឹងវាមាន2 3មុខមន់អាមន់ពងគេហ្នឹងខ្ញុំអត់ស្គាល់ឈ្មោះមន់ហ្នឹងដែរហើយកាត់ជាពិសេសកន្លែងក៏ស្អាតដែរចូលទៅវាមានបន្ទប់បន្ទប់បន្ទប់ឲ្យយើងហ្មងបន្ទប់បែបដូចយើងញ៉ាំនៅក្នុងផ្ទះកូរ៉េអញ្ចឹងដូចបងប្អូនឃើញជាក់ស្ដែងយើងតំណងហ្មងហើយជាពិសេសអាស៊ុបគីមឈីអីគេនេះហូបទៅជាតិតែហ្មងបងប្អូនអើយឆ្ងាញ់ហើយជាពិសេសអាបាយក៏តំណងដែរនិយាយទៅច្រើនមែនទេឲ្យតែមានពោះដាក់គឺញ៉ាំទៅត្រូវហ្មងប៉ុន្តែដោយសារពោះខ្ញុំវាល្មមដែរញ៉ាំអត់សូវបានច្រើនអញ្ចឹងអត់ហ៊ានកំងច្រើនទេញ៉ាំទៅតាមអ្វីដែលទទួលយកបានហ្នឹងហើយណាមួយខ្ញុំហាត់ប្រាខ្លាចឡើងទៅលើក្តៅអញ្ចឹងណាញ៉ាំល្មមល្មមដែរទេតែយើងញ៉ាំបានច្រើនមុខដែរមើលបងប្អូនឃើញជាក់ស្ដែងយើងហើយសាច់អីខ្ញុំមិនសូវប៉ិនទេខ្ញុំស្វាត់បន្លែស្វាត់អីចឹងណាហើយដូចជាបើយើងយកអេតសាច់គោយើងអាចយកលើសក្នុងតម្លៃលើសនឹងបន្តិចចឹងទៅប៉ុន្តែចំពោះខ្ញុំខ្ញុំខ្ញុំញ៉ាំតែសាច់ជ្រូកជាពិសេសខ្ញុំញ៉ាំតែបាយហើយនឹងមន់នេះទេហើយនឹងគីមឈីគីមអីទេហើយមានអារម្មណ៍មួយថាដូចយើងញ៉ាំនៅប្រទេសកូរ៉េចឹងណាខ្វះតែឈុតខោអាវកូរ៉េមួយឈុតទៀតមកដូចយើងញ៉ាំនៅក្នុងប្រទេសកូរ៉េចឹងហើយសូមអធ្យាស្រ័យផងដោយសារពេលហ្នឹងអត់បានថតឲ្យលំអិតខ្លាំងមួយមួយចឹងណាប៉ុន្តែបងប្អូនទៅដឹងតែអេមបងប្អូនអើយនិយាយទៅសាកទៅដឹងតែអេមហើយព្រោះមានច្រើនមុខឲ្យយើងជ្រើសណាហើយរសជាតិវិញជាប់ចិត្តរបស់ខ្ញុំឯងហើយចំពោះខ្ញុំភ្លក់ផ្ទាល់គឺពេញចិត្តហ្មងហើយចំពោះគ្រួសាររបស់ខ្ញុំក៏គាត់ភ្លក់ហ្នឹងក៏គាត់ថាឆ្ងាញ់ដូចគ្នាពេញចិត្តដូចគ្នាព្រោះរសជាតិគាត់ឲ្យគាត់ញ៉ាំបានច្រើនមែនតើដោយសារដូចមើលជាក់ស្ដែងអញ្ចឹងទំនងខ្លាំងណាស់បងប្អូនអើយមួយមុខមួយមុខអស់តោះតែម្ដងហើយដូចដូចខ្ញុំសុំលម្អិតទីតាំងតិចអត់ពិបាករកទេហើយគាត់ក៏មាន location ដែរឈ្មោះដូចខ្ញុំដាក់នៅក្នុងចំណងជើងអញ្ចឹងណា។